មេរៀនទី154លក្ខណៈរបស់ព្យាការីនីតិធ្នាក់សិក្សាព្រះគម្ពីរប្រចាំថ្ងៃសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមចូលរួមធ្វើដំណើរពីនិតមើលព្រះគម្ពីរជាមួយនឹងយើងខ្ញុំកម្មវិធីនេះជាជំនួយយ៉ាងសំខាន់ក្នុងការសិក្សាព្រះគម្ពីរហើយជាចំឡោយទៅនឹងសេចក្តីត្រូវការជាចាំបាច់សម្រាប់ព្រះរាជរបស់ព្រះនៅក្នុងប្រជាជាតិរបស់យើងសូមរីករាយសិក្សាជាមួយយើងខ្ញុំដូចតទៅស្វាគមន៍លោកអ្នកបងប្អូនជាថ្មីម្ដងទៀតហើយចូលមកកាន់មេរៀនទី61នៅក្នុងដំណើរពិនិត្យមើលព្រះគម្ពីរមេរៀននេះមានចំណងជើងថាលក្ខណៈរបស់ព្យាការីពេលលោកអ្នកចូលមកដល់សញ្ញាថ្មីលោកអ្នកនឹងរកឃើញឃ្លាមួយដែលបានដកស្រង់ចេញពីព្រះគម្ពីរសញ្ញាចាស់គម្ពីរក្រឹត្យវិន័យនិងគម្ពីរព្យាការីពេលសញ្ញាថ្មីបកក្រោយពូលសំដៅទៅកាន់សញ្ញាចាស់ដូចជាគម្ពីរវិន័យនិងគម្ពីរព្យាការីអ្វីដែលកំពុងប្រាប់យើងគឺមានវគ្គដ៏សំខាន់ពីរវគ្គដ៏សំខាន់ទី1គឺគម្ពីរវិន័យមាន5កណ្ដុំដំបូងគឺលោកកបាត់និខមនាំងលេវីវិន័យជនកណនីនិងចោទ្យកថាវគ្គដ៏សំខាន់ទី2គឺគម្ពីរព្យាការីវគ្គនេះហើយដែលយើងនឹងសិក្សាជាមួយគ្នានៅពេលនេះពេលយើងចូលមកដល់កាន់គម្ពីរអេសាយហើយពិនិត្យមើលពីពួកព្យាការីយើងគួរយល់ថាយើងកំពុងតែចូលមកដល់ផ្នែកដ៏សំខាន់ឯទៀតនៃព្រះគម្ពីរសញ្ញាចាស់ហើយនៅក្នុងសញ្ញាថ្មីលោកអ្នកនឹងឆ្លងកាត់ជាញឹកញាប់នៅពាក្យព្យាការីខ្ញុំស្រឡាញ់ពាក្យនោះជាខ្លាំងខណៈពេលដែលសាវកប៉ូលការពារខ្លួនក្នុងពេលដែលលោកត្រូវគេដាក់ច្រវាក់នៅចំពោះស្ដេចអក្រីប៉ានៅចំណុចមួយដែលលោកលើកដៃទាំងជាប់ច្រវាក់ពូលថាតើព្រះករុណាអក្រីប៉ាជឿពាក្យព្យាការីឬទេទូលបង្គំដឹងថាព្រះករុណាជឿពួកព្យាការីពេលបទគម្ពីរពូលសំដៅទៅកាន់ព្យាការីឬគម្ពីរវិន័យនិងពួកព្យាការីព្រះគម្ពីរជាធម្មតាកំពុងពូលសំដៅទៅកាន់ព្យាការីដែលបានសរសេរកាន់គម្ពីរឬអក្សរសាស្ត្រជាបទទំនាយមានព្យាការីធំធំជាច្រើនដែលមិនបានសរសេរកាន់គម្ពីរលោកអេលីយ៉ាជាព្យាការីដ៏ធំមួយរូបតែអេលីយ៉ាមិនបានសរសេរកាន់គម្ពីរទេដូច្នេះពេលដែលសញ្ញាថ្មីពូលសំដៅទៅលើគម្ពីរព្យាការីសញ្ញាថ្មីកំពុងពូលសំដៅទៅគ្រប់ទាំងព្យាការីដែលបានរស់នៅនិងព្យាការីដែលបានសរសេរកាន់គម្ពីរឬអក្សរសាស្ត្រជាបទទំនាយនោះហើយមានកាន់គម្ពីរទំនាយចំនួន17ប៉ុន្តែតាមពិតមានតែព្យាការីចំនួន16រូបទេព្រោះលោកយេរេមៀបានសរសេរកាន់ទំនាយចំនួន2លោកបានសរសេរកាន់យេរេមៀនិងកាន់ខ្លីមួយទៀតអមតាមក្រោយគឺកាន់បរទេវយើងគួរតែទទួលបានទស្សនវិស័យខ្លះៗស្ដីអំពីព្យាការីទាំងនេះមុនពេលដែលយើងពិនិត្យមើលពួកគាត់ម្ដងមួយម្ដងមួយការមួយដំបូងដែលយើងគួរធ្វើពេលយើងដាក់ព្យាការីទៅក្នុងទស្សនវិស័យគឺប្រៀបធៀបព្យាការីទៅនឹងបូជាចារ្យនៅក្នុងកាន់គម្ពីរវិន័យអ្នកដឹកនាំខាងវិញ្ញាណដ៏សំខាន់គឺបូជាចារ្យការយកចិត្តទុកដាក់ពិនិត្យមើលជាចម្បងគឺទៅលើពួកបូជាចារ្យបូជាចារ្យមានមុខងារនិងតួនាទីដឹកនាំយ៉ាងសំខាន់ព្រោះបូជាចារ្យបានអធិដ្ឋានជួសមុខឲ្យបណ្ដាជនពេលគេបានប្រព្រឹត្តអំពើបាបពួកបូជាចារ្យក៏សំខាន់ផងដែរព្រោះបូជាចារ្យជាគ្រូសម្រាប់ប្រជារាស្ត្ររបស់ព្រះបូជាចារ្យបានពន្យល់បទគម្ពីរហើយឆ្លើយបំភ្លឺអំពីបទគម្ពីរអំពីដង្វាយយ៉ាញ់បូជានិងពិធីផ្សេងៗនៅក្នុងរោងអបសុតនៅក្នុងទីរហោស្ថានហើយក្រោយមកនៅក្នុងព្រះវិហាររបស់ព្រះបាទសាឡូមោនបូជាចារ្យបន្តតួនាទីនេះមកដល់កូនព្រោះគាត់ជាកូនចៅរបស់លោកអេរ៉ុនឬពួកលេវីពួកបូជាចារ្យជាញយញយត្រឡប់ទៅជាពុករលួយនឹងអំពើបាបលោកហូសេបានពោលថាបូជាចារ្យជាយ៉ាងណាបណ្ដាជនក៏យ៉ាងនោះញឹកញាប់ណាស់នៅពេលបណ្ដាជនបោះបង់ចោលព្រះហើយប្រព្រឹត្តអំពើបាបបូជាចារ្យបានដឹកនាំគេឲ្យប្រែចិត្តវិលត្រឡប់មករកព្រះជាម្ចាស់វិញព្យាការីមិនបានបន្តទួនាទីជាព្យាការីមកដល់កូនទេពួកគាត់ត្រូវបានត្រាស់ហៅជាព្យាការីគ្រប់ទាំងសកម្មភាពទង្វើនៃជីវិតដែលពួកគាត់រស់នៅព្យាការី2ឬ3រូបជាបូជាចារ្យនៅពេលដែលព្រះជាម្ចាស់ត្រាស់ហៅធ្វើជាព្យាការីប៉ុន្តែពួកគេកំររនឹងទទួលយកព្យាការីមួយចំនួន
ព្រះជាម្ចាស់ត្រាស់ហៅចេញពីត្រកូលយូដាយើងបានពិនិត្យមើលភាការីដែលជាប់ទាក់ទងនឹងគម្ពីរពងសាវតារក្សត្រនៅក្នុងកាន់គម្ពីរប្រវត្តិសាស្ត្ររួចហើយភាការីមួយចំនួនព្រះជាម្ចាស់ត្រាស់ហៅចេញពីអ្នកជឿធម្មតាលោកអេម៉ូសជាអ្នកប្រមូលផលពីចំការអូតុមពោនិងជាអ្នកគង្វាលឈាមពេលដែលព្រះជាម្ចាស់ត្រាស់ហៅលោកជាបុជាចារទូនីតិនិងពន្ធកិច្ចរបស់ព្យាការីមិនត្រូវបានបន្តជាមរតកដល់កូនទេទូនីតិនៃបុជាចារមានមូលដ្ឋាននៅលើសិទ្ធក្នុងត្រកូលរបស់ខ្លួនជាសំខាន់បុជាចារជាមនុស្សដែលចូលទៅក្នុងវត្តមាននៃព្រះហើយអធិដ្ឋានដល់ព្រះសម្រាប់ប្រជាជនព្យាការីជាមនុស្សដែលចេញពីក្នុងវត្តមាននៃព្រះទៅកាន់ប្រជាជនដោយពំនាំព្រះរាជសាររបស់ព្រះទៅកាន់ប្រជាជនលោកអ្នកអាចនិយាយថាគ្មានបញ្ហាគ្មានព្យាការីព្យាការីមានមុខនៅពេលដែលបញ្ហាកើតមានឡើងពេលយើងចូលមកដល់កាន់គម្ពីរព្យាការីទាំងនេះហេតុការជាប្រវត្តិសាស្ត្រដែលគួរចងចាំគឺថាគ្រប់ទាំងព្យាការីដែលបានសរសេរកាន់គម្ពីរបានរស់នៅក្នុងអំឡុងពេលប្រហែលជា400ឆ្នាំចន្លោះពេលនៃកាន់គម្ពីរចាវាយក៏400ឆ្នាំចន្លោះពេលរវាងកាន់គម្ពីរលោកបាត់និងកាន់គម្ពីរនិខមនង្គក៏400ឆ្នាំហើយចន្លោះពេលរវាងសញ្ញាចាស់និងសញ្ញាថ្មីក៏400ឆ្នាំពួកព្យាការីបានធ្វើកិច្ចការរបស់ខ្លួនតាំងពីឆ្នាំ800មកទល់នឹងឆ្នាំ400មុនគ្រិស្តសករាជមានមូលហេតុមួយដែលគ្រប់ទាំងព្យាការីទាំងនេះមានវត្តមាននៅក្នុងអំឡុងពេលប្រវត្តិសាស្ត្រហេព្រើរនេះប្រជាជនបានប្រព្រឹត្តអំពើបាបទោះកំហុសជាពិសេសរបស់គេគឺអំពើបាបនៃការថ្វាយបង្គំរូបសំណាកដោយព្រោះគេបានថ្វាយបង្គំព្រះដតីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់បំរុងនឹងធ្លាក់មកលើគេក្នុងសន្តាននៃការវាយលុកចូលរបស់ពួកអាសើរនិងការជាប់ជាឈ្លើយនៃរាជាណាចក្រខាងជើងរយៈពេលនេះប្រហែលជា100ឆ្នាំក្រោយមករាជាណាចក្រខាងត្បូងត្រូវបានវាយលុកហើយត្រូវបានចាប់យកទៅជាឈ្លើយដោយពួកបាប៊ីឡូនព្យាការីភាគច្រើនជាអ្នកបានសរសេរកាន់គម្ពីរមុនការវាយលុកចូលកាន់កាប់របស់ពួកអាសើរនិងពួកបាប៊ីឡូនផងឬគេថ្លែងព្រះបន្ទូលប្រកាសក្នុងខណៈពេលដែលព្រឹត្តិការណ៍ទាំងនេះកំពុងកើតឡើងផងនៅក្នុងចំនួនព្យាការីទាំង16រូបមានព្យាការី3រូបថ្លែងព្រះបន្ទូលប្រកាសបន្ទាប់ពីការជាប់ជាឈ្លើយនេះហើយតាក់ទងទៅនឹងការជួសជុលនិងសង់ឡើងវិញដែលមកតាមក្រោយនៃការវិលត្រឡប់នៃប្រជារាស្ត្ររបស់ព្រះចេញពីភាពជាឈ្លើយរបស់ពួកបាប៊ីឡូនព្យាការីភាគច្រើនទាំងនេះបានលេចមុខមុនការដណ្ដើមកាន់កាប់នឹងភាពជាប់ជាឈ្លើយឬថ្លែងព្រះបន្ទូលក្នុងអំឡុងពេលនៃការដណ្ដើមកាន់កាប់និងភាពជាប់ជាឈ្លើយនោះព្យាការីដែលលេចមកមុនពេលការជាប់ជាឈ្លើយរបស់ពួកអាសើរនៃរាជាណាចក្រខាងជើងនិងភាពជាប់ជាឈ្លើយរបស់ពួកបាប៊ីឡូននៃរាជាណាចក្រខាងត្បូងគឺសំខាន់ប្រកាសពីព្រះរាជសារនេះគឺបើអ្នករាល់គ្នាងាកបែរមករកព្រះជាម្ចាស់វិញបើអ្នករាល់គ្នាប្រែចិត្តដោយស្មោះត្រង់ពីអំពើបាបរបស់អ្នករាល់គ្នាគឺការថ្វាយបង្គំរូបសំណាកការឈ្លានពាននិងការចាប់ជាឈ្លើយរបស់ពួកអាសើរការឈ្លានពាននិងការចាប់ជាឈ្លើយរបស់ពួកបាប៊ីឡូននឹងមិនកើតមានឡើងទេព្យាការីទាំងនេះស្រែកអំពាវនាវឲ្យមានការប្រែចិត្តងាកបែរមករកព្រះជាម្ចាស់វិញព្រះរាជាសារភាកច្រើននៃពួកព្យាការីទាំងនេះគ្មានត្រចៀកណាផ្ទៀងស្ដាប់ទេការស្រែកប្រកាសរបស់គេគ្មាននរណាយកចិត្តទុកដាក់ស្ដាប់ពួកគាត់ទទួលបានតែការចំអកមើលងាយជាប្រមាថហើយជាញឹកញាប់ត្រូវគេប្រហារជីវិតពួកគាត់ជាច្រើនបានបាត់បង់ជីវិតដោយព្រោះតែប្រកាសពីព្រះរាជសារដែលគេមិនចង់ស្ដាប់ពេលពួកព្យាការីដឹងថាប្រជាជនមិនបានឆ្លើយតបទៅនឹងព្រះរាជសាររបស់ពួកគាត់ពួកគាត់បានប្រកាសថាសង្គ្រាមឈ្លានពាននិងភាពជាប់ជាឈ្លើយនឹងចូលមកដល់ហើយនៅពេលការនោះចូលមកដល់នោះគឺជាការជំនុំជម្រះរបស់ព្រះដ៏មានគ្រប់ប្រជាស្ដាមកលើអ្នករាល់គ្នាព្រោះតែអ្នករាល់គ្នាមិនប្រែចិត្តពីការថ្វាយបង្គំរូបសំណាកដូចដែលយើងបានឃើញនៅក្នុងការពិនិត្យមើលរបស់យើងនៃកាន់គម្ពីរប្រវត្តិសាស្ត្រពេលពួកអាសើរបានកាន់កាប់រាជាណាចក្រខាងជើងរាជាណាចក្រខាងជើងត្រូវបានគេនាំយកទៅជាឈ្លើយហើយមិនដែលបានលើឈ្មោះទៀតកុលសម្ព័ន្ធភាគខាងជើងទាំង10នោះគេហៅខ្លួនគេថាអ៊ីស្រាអែលត្រូវបានគានិរទេសទៅបាត់សូនឈឹង100ឆ្នាំក្រោយមកពួកបាប៊ីឡូនបានវាយលុកចូលរាជាណាចក្រខាងត្បូងពេលនោះព្យាការីបានប្រកាសព្រះរាជសារនៃក្តីសង្ឃឹមមួយតបភ្ជាប់ទៅនឹងការវាយលុកនិងភាពជាប់ជាឈ្លើយនោះពួកគាត់
ទទួលបានការបើកសម្ដែងក្នុងលក្ខណៈជាបទទំនីមួយដូច្នេះពួកគាត់បានថ្លែងថាអ្នករាល់គ្នានឹងវិលត្រឡប់ពីភាពជាប់ជាឈ្លើយនេះ70ឆ្នាំពីពេលនេះទៅអ្នករាល់គ្នានឹងវិលត្រឡប់ចេញពីភាពជាប់ជាឈ្លើយនេះពួកគាត់មួយចំនួនបានឃើញការវិលត្រឡប់ពីការជាប់ជាឈ្លើយរបស់ពួកបាប៊ីឡូនតែព្យាការីភាកច្រើនមិនបានរស់នៅឃើញការវិលត្រឡប់នោះទេនៅមានផ្នែកដទៃទៀតចំពោះពន្ធកិច្ចនៃព្យាការីបន្ថែមទៅនឹងពួកអ្នកដែលខ្ញុំបានគូសបញ្ជាក់អមភ្ជាប់ជាមួយនឹងសម្ដែងរបស់ពួកគាត់សម្រាប់ឲ្យមានការប្រែចិត្តងាកបែរមករកព្រះជាម្ចាស់វិញពួកគាត់បានប្រកាសពីយុត្តិធម៌សង្គមនៅពេលដែលអ្នកប្រកាសក្នុងសម័យកាលដំណាលគ្នានោះថ្លែងពីភាពយុត្តិធម៌សង្គមពួកគាត់ប្រកាសពីវគ្គដែលបានជ្រើសរើសចេញពីពាក្យរបស់ព្យាការីត្បិតពួកព្យាការីស្រេចអំពាវនាវទាស់នឹងភាពអយុត្តិធម៌សង្គមនៅក្នុងចំណុចនោះប៉ុន្តែខ្លឹមសារជាចម្បងនៃការប្រកាសរបស់ពួកព្យាការីមិនមែនជាអយុត្តិធម៌សង្គមទេការយកចិត្តទុកដាក់ជាសំខាន់នៃសេចក្តីប្រកាសរបស់ពួកគាត់គឺជាអំពើនៃប្រជារាស្ត្ររបស់ព្រះជាពិសេសការថ្វាយបង្គំរូបសំណាកពួកព្យាការីបានប្រកាសថាសេចក្តីជំនុំជម្រះរបស់ព្រះនឹងចូលមកដោយរបៀបនៃការជាប់ជាឈ្លើយទាំងពីរនេះក្នុងករណីនៃការជាប់ជាឈ្លើយរបស់ពួកបាប៊ីឡូនព្រះរាជាសាររបស់ព្យាការីគឺជាប្រភេទមួយនៃសេចក្តីមេត្តាករុណាព្រះគុណនិងសេចក្តីសង្ឃឹមសេចក្តីសង្ឃឹមត្រូវបានប្រកាសដោយពួកព្យាការីទៅកាន់រាជាណាចក្រខាងត្បូងនៃយូដាគឺជាក្តីសង្ឃឹមតែមួយដែលប្រជារាស្ត្ររបស់ព្រះមានពេលដែលគេអត់ទ្រាំនឹងភាពជាប់ជាឈ្លើយរបស់ពួកបាប៊ីឡូនពេលពួកព្យាការីដូចជាលោកយេរេមៀបានប្រកាសពីការវិលត្រឡប់ចេញពីភាពជាប់ជាឈ្លើយនោះពួកគាត់បានប្រកាសពីសេចក្តីមេត្តាករុណានិងព្រះគុណនៃព្រះជាម្ចាស់ខ្លឹមសារដ៏សំខាន់ដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតនៅក្នុងព្រះរាជសារនៃពួកព្យាការីគឺជាការប្រកាសពីការបែកខ្ញែកនៃប្រជារាស្ត្ររបស់ព្រះទៅដល់ចុងបំផុតនៃផែនដីពេលពួកគាត់បានប្រកាសពីការបែកខ្ញែកនោះពួកគាត់ជានិច្ចកាលថ្លែងពីការវិលត្រឡប់ពីការបែកខ្ញែកនោះមកវិញពេលពួកគាត់ប្រកាសពីការវិលត្រឡប់ពីភាពជាឈ្លើយនៅបាប៊ីឡូនលាយឡំជាមួយគ្នានឹងសេចក្តីសន្យានោះលោកអ្នកជាញឹកញាប់រកឃើញសេចក្តីទំនាយអំពីព្រះមេស៊ីជាការលំបាកនៅក្នុងការញែកបទទំនាយពីព្រះមេស៊ីចេញពីបទទំនាយនៃការវិលត្រឡប់ត្រង់ចេញពីភាពជាប់ជាឈ្លើយនៅបាប៊ីឡូនក៏ជាការពិបាកផងដែរក្នុងការញែកចេញបទទំនាយរបស់ពួកគាត់ពីការយាងមកជាលើកទី1របស់ព្រះមេស៊ីចេញពីបទទំនាយដែលប្រកាសពីការយាងមកជាលើកទី2របស់ព្រះយេស៊ូវគ្រីស្ទពួកព្យាការីបានផ្ដល់ឲ្យយើងនៅបទទំនាយដ៏អស្ចារ្យទាំងនេះអំពីព្រះមេស៊ីដែលជាដំណោះស្រាយដ៏អស្ចារ្យរបស់ព្រះនឹងចូលមកតាមរយៈអ្នកសង្គ្រោះរបស់ព្រះអង្គគឺព្រះយេស៊ូវជាបុត្រារបស់ព្រះអង្គព្យាការីទាំងនេះលើកឡើងពីការយាងមករបស់ព្រះគ្រីស្ទពីរលើកព្រះអង្គយាងមកជាលើកទី1ជាព្រះអង្គសង្គ្រោះដែលយាងមករងទុក្ខហើយសុគតសម្រាប់អំពើបាបនៃមនុស្សលោកប៉ុន្តែក្រោយមកព្រះអង្គយាងមកម្ដងទៀតព្រះអង្គយាងមកក្នុងពេលដែលយើងហៅថាការយាងមកជាលើកទី2របស់ព្រះយេស៊ូវគ្រីស្ទដើម្បីដាក់អ្វីៗទាំងអស់តាមលំដាប់ជាថ្មីពាក្យព្យាការីមានន័យថាអ្នកដែលនិយាយសម្រាប់ព្រះព្យាការីទាំងនេះបាននិយាយសម្រាប់ព្រះក្នុងន័យពីរទី1ពួកគាត់ថ្លែងប្រាប់នៅព្រះបន្ទូលរបស់ព្រះនេះមានន័យថាពួកគាត់ជាអ្នកអធិប្បាយដ៏អស្ចារ្យនៅក្នុងព្រះគម្ពីរពួកគាត់ក៏ថ្លែងប្រាប់ជាមុនផងដែរឬពួកគាត់ព្យាករពីព្រឹត្តិការណ៍ដែលមិនទាន់កើតមានឡើងនៅឡើយព្យាករីមិនមែនជាអ្នកព្យាករខាងវិញ្ញាណជាចម្បងទេតែព្យាករីជាអ្នកអធិប្បាយផងដែរពួកគាត់ថ្លែងពីព្រះបន្ទូលរបស់ព្រះទាំងមានជាស្ដានិងសិទ្ធិអំណាចជាខ្លាំងជាករីនិងបុជាចារទាំងពីរបានថ្លែងព្រះបន្ទូលរបស់ព្រះទៅកាន់ប្រជារាស្ត្ររបស់ព្រះនាឡិការបស់ខ្ញុំមិនអធិស្ឋានដល់ខ្ញុំសោះជម្រាបលាជួបគ្នាពេលក្រោយសូមព្រះជាម្ចាស់ប្រទានពរសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកយើងខ្ញុំមានសៀវភៅមេរៀនចែកជូនលោកអ្នកដែលឥតគិតថ្លៃសូមទាក់ទងជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ012 70 3454ឬការក្នុងសម្បត្តិដាក់ថាពន្ធកិច្ចព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ2581ភ្នំពេញ3កម្ពុជាសូមព្រះជាម្ចាស់ប្រទានពរ